ឹងកាមេរ៉ារេកອດហេសស្រីណៅគ្នាឥឡូវនេះខ្ញុំកំពុងតែរៀបចំកាត់វីដេអូប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រាប់ដំណឹងមួយទៅដល់អ្នកនរអស់គ្នាហើយសង្ឃឹមថាអ្នកនរអស់គ្នានឹង enjoy នៅវីដេអូនេះហើយកុំទាន់អាដណាអីចាំស្ដាប់ខ្ញុំពីដើមមកចប់តិចអឺឥឡូវនេះគឺដូចអ្នកនរអស់គ្នាឃើញហ្នឹងគឺខ្ញុំមានញឹកខ្លាំងមែនទែនក្នុងការរៀនសូត្រក៏ដូចជាពេលរៀនរបស់ខ្ញុំនេះគឺជានេះខ្ញុំជិតពេលនេះគឺថតវីដេអូដើម្បីចែកជូនអ្នកនរអស់គ្នាចង់ប្រាប់ដំណឹងអ្នកនរអស់គ្នាចឹងមកឲ្យថាខ្ញុំបាត់មុខឆឹងចឹងណាអូខេហើយខ្ញុំចង់និយាយប្រាប់អ្នកនរអស់គ្នារឿងមួយហ្នឹងគឺដោយសារកុំឲ្យអ្នកនរអស់គ្នារងចាំខ្ញុំក៏ដូចជាចាំនៅការទស្សនារបស់វីដេអូខ្ញុំផងដែរហើយម្យ៉ាងមួយទៀតនោះគឺអ្នកនរអស់គ្នានឹងស្រាប់ហើយគឺឥឡូវនេះគឺខ្ញុំសម្រាប់ខ្ញុំគឺរៀនថ្នាក់ទី9ហើយគឺខែក្រោយនេះគឺខ្ញុំប្រឡងគឺប្រឡងថ្នាក់ជាតិហើយអាទិត្យក្រោយនេះគឺខ្ញុំប្រឡងឆមីទី2អញ្ចឹងខ្ញុំអត់មានអីទេគណៈចង់ប្រាប់អ្នកនរអស់គ្នាថាខ្ញុំប្រហែលជាផ្អាកពី YouTube មួយរយៈសិនគឺដោយសារខ្ញុំចង់ឲ្យពេលនេះគឺខ្ញុំចង់មានពេលនេះគឺដើម្បីមើលមេរៀនបានច្រើនអញ្ចឹងអូខេហើយសង្ឃឹមថាអ្នកនរអស់គ្នានឹងយល់ពីខ្ញុំចំពោះអ្នកថ្នាក់ទី9ដូចគ្នាជាពិសេសថ្នាក់ទី9ហើយទី12នឹងហើយគឺគាត់រវល់ហើយញ៉ាំតិចគឺចិត្តអត់ពេលប្រឡងហើយអញ្ចឹងប្រហែលជាខ្ញុំផ្អាកពី YouTube មួយរយៈអញ្ចឹងដល់ពេលដែលខ្ញុំប្រឡងចប់ដូចជាចំមីទី2ចប់ថ្នាក់ជាតិចប់ខ្ញុំនឹងវល់ត្រឡប់មកជួបអ្នកនរអស់គ្នាវិញហើយនឹងប្រហែលជានឹងធ្វើ daily vlog ព្រោះអីប្រហែលព្រោះអីខ្ញុំនៅសល់តនេប្រហែលជាច្រើនខែដែរអញ្ចឹងប្រហែលជាខ្ញុំមកវិញម្ដងទៀតនេះគឺខ្ញុំប្រហែលជាធ្វើ daily vlog ហើយហើយអ្នកនរអស់គ្នាកំពុងតែរងចាំខ្ញុំនៅសង្គ្រាមច្រឡំនៅសៀមរាបថ្ងៃទី3ឥឡូវខ្ញុំកំពុងកាត់នេះនេះខ្ញុំកំពុងកាត់នេះអញ្ចឹងហ្នឹងហើយតែចង់និយាយថាកាត់អត់ទាន់ហើយទេយំគឺរៀងវែងដែររៀងយូរដែរអញ្ចឹងខ្ញុំផ្អាកវាសិនខ្ញុំអត់ទាន់ធ្វើអីវាទាំងអស់យំគឺខ្ញុំសល់ពេលគឺខ្ញុំមើលមេរៀនដើម្បីត្រៀមប្រឡងអូខេហើយវីដេអូនេះគឺចង់ប្រាប់អ្នកនរអស់គ្នាប៉ុណ្ណឹងហើយអត់មានវីដេអូឯណាវែងឆ្ងាយទៀតទេគណៈចង់ប្រាប់អ្នកនរអស់គ្នារឿងប៉ុណ្ណឹងហើយកុំឲ្យថាអ្នកកុំឲ្យអ្នកនរអស់គ្នាឆ្ងល់ថាតើខ្ញុំបាត់តាតើខ្ញុំមករយៈនេះមិនចេះសូវបានចេញវីដេអូហ្នឹងហើយអញ្ចឹងប្រាប់អ្នកនរអស់គ្នាប៉ុណ្ណឹងអញ្ចឹងអូខេជាចុងក្រោយវីដេអូសង្ឃឹមថាអ្នកនរអស់គ្នានឹងចូលចិត្តវីដេអូនេះហើយកុំភ្លេច like subscribe YouTube channel នឹងទទួលបានវីដេអូថ្មីថ្មីជាបន្តទៅទៀតពីខ្ញុំពេជ្រ vlog ហើយខ្ញុំនឹងជួបអ្នកនរអស់គ្នានៅពេលដែលខ្ញុំប្រឡងចប់ក៏ដូចជាខ្ញុំនៅពេលដែលខ្ញុំមានពេលទំនេរច្រើនយ៉ាអូខេជួបអ្នកនរអស់គ្នានៅពេលក្រោយយេ